បាទសូមបញ្ជាក់ថាគម្រោងខាងលើនេះគឺធ្វើឡើងរយៈពេល10ថ្ងៃបែងចែកចេញជាពីរក្រុមក្រុមទី1សិក្សាពីទ្រឹស្ដីក្រុមទី2មានគ្នា20បុណ្យអ្នកនិងចុះទៅស្រាវជ្រាវប្រព័ន្ធធារាសាស្ត្រនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្នុងរយៈពេល5ថ្ងៃប្រជាពលរដ្ឋកម្ពុជាមានគោលបញ្ជាក់ថាប្រជាពលរដ្ឋកម្ពុជានៅពេលបច្ចុប្បន្នមានទឹកគ្រប់គ្រាន់សម្រាប់ប្រើប្រាស់និងបម្រើឲ្យវិស័យកសិកម្ម។